អនុសង្កាត់ទី4សង្កាត់ហៅហ្វុងជាភូមិសាស្ត្រមានបងប្អូនខ្មែររស់នៅកកប៉ុន្តែមកពីឆ្លងកាត់ព្រៃធំទៅលក្ខណៈអភិវឌ្ឍសេដ្ឋកិច្ចសង្គមរបស់ប្រជាជននៅទីនេះជួបទុក្ខលំបាកយ៉ាងខ្លាំងច្រើនឆ្នាំកន្លងមកលើភូមិសាស្ត្រអនុសង្កាត់ទី4មិនទាន់មានសាលាមត្តេយ្យដ្ឋានតើបការដែលបងប្អូនចូលរៀនថ្នាក់បឋមសិក្សាជួបទុក្ខលំបាកណាស់មកពីមិនបានខិតចូលចិត្តចំណេះដឹងសម្រាប់ប្រដាប់ជាតរប់ឲ្យបងប្អូនឈានចូលកម្រិតបឋមសិក្សាខែឧសភាឆ្នាំ2019សាខាសមាគមអក្សរសិល្ប៍មដាជនជាតិខេត្តបាកលាវបានចលនាក្រុមម៉ូតូហុកបងសាយ៉ងឧបត្ថម្ភថវិកាដើម្បីកសាងសាលាមត្តេយ្យដ្ឋានក្នុងបរិវេណសាលាបឋមសិក្សាហៅហ្វុងសេស្ថិតនៅអនុសង្កាត់ទី4សង្កាត់ហៅហ្វុងទីរួមខេត្តយារ៉ៃខេត្តបាកលាវរួមជាមួយសំណង់បន្ទប់បន្សំមួយចំនួនដូចជាបិទអិតសាលារៀនចាស់សង់ថ្មីបន្ទប់អនាម័យធំជាងសម្រាប់ឆ្លើយតបសំណើពោរបស់សិស្សានុសិស្សសរុបដើមទុនវិនិយោគចំនួន640លានដុំក្នុងនោះដើមទុនទុល្យភាពរបស់ភូមិសាស្ត្រចំនួន100លានដុំប្រិមត្តទាំងឡាយជាទីមេត្រីនេះគឺជាសំណង់សាលាមត្តេយ្យដ្ឋានដោយបានក្រុមអាហាររូបករណ៍ម៉ូតូហុកបងសៃកងវិនិយោគទុនកសាងសម្រាប់អោយកុមារាកុមារីដែលជាកូនចៅរបស់បងប្អូនជនជាតិខ្មែរនៅអនុសង្កាត់លេខ4សង្កាត់ហ្វុងទីរួមខេត្តយារ៉ៃខេត្តបាក់លាវសប្តាហ៍នេះសំណងគឺថាបានរួចរាល់ប្រហែលជា 80% នៃការងារសប្តាហ៍កម្មករសំណងកំពុងមមាញឹកដើម្បីបង្ហើយនៅផ្នែកចុងក្រោយនៃសំណងសម្រាប់ទទួលបងប្អូនចូលរៀនក្នុងបវេសនកាថ្មីសាលាមត្តេយ្យដ្ឋាននេះបានកសាងក្នុងក្តីសោមនស្សរីករាយរបស់ជនរួមជាតិខ្មែរនិយាយដោយឡែកនិងប្រជាជននៅអនុសង្កាត់ទី4សង្កាត់ហៅហ្វុងនិយាយរួមប្រជាជននៅទីនេះឲ្យដឹងថាប្រាក់ចំណាយនាំកូនទៅរៀនថ្នាក់មត្តេយ្យខាងនាយព្រែកជាង50,000 ដុំក្នុងកុមារម្នាក់មួយថ្ងៃរួមមានសោហុយសិក្សាធ្វើដំណើរឆ្លងទូកចម្លងស្រស់ស្រូបពេលព្រឹកជាដើមចំនួនលុយនេះទោះជាមិនច្រើនមែនតែចំពោះគ្រួសារក្រក៏មិនមែនតិចដែរអាស្រ័យហេតុនេះការកសាងសាលាមត្តេយ្យដ្ឋានលើភូមិសាស្ត្រជាលក្ខណៈមួយងាយស្រួលសម្រាប់ប្រជាជនអនុសង្កាត់ទី4សង្កាត់ហៅហ្វុងនាំកូនទៅកាន់សាលារៀនសេចក្តីប្រាថ្នាដ៏យូរលង់ណាស់មកហើយរបស់ប្រជាជននៅទីនេះបានអនុវត្តហើយចៅខ្ញុំមករៀននៅលើបាលពើមកនៅកន្លែងនេះគុំឥឡូវបងប្អូនគេមកជួសជុលទាំងទៅគុំមានអារម្មណ៍សប្បាយអញ្ចឹងដែរគេជួសជុលឃើញស្អាតត្រឹមត្រូវជាងឲ្យកន្លែងបងប្អូនកូនចៅឯនឹងមករៀនមកសូត្រហ្នឹងមានគុណក៏គុំក៏អរគុណទៅអ្នកកន្លែងគេជួយឲ្យកន្លែងសាលារៀនហ្នឹងឲ្យបានសម្រាប់ជាងទៅក៏អរគុណគេដែរគ្រួសារលោកយឿងហួងនិងអ្នកស្រីគីមធីសុកនៅអនុសង្កាត់ទី4សង្កាត់ហៅហ្វុងទីរួមខេត្តយារ៉ៃស្ថិតក្នុងបទដ្ឋានគ្រួសារក្រប្តីប្រពន្ធគាត់ចិញ្ចឹមចៅ4នាក់ក្នុងនោះក្មួយយឿងវ៉ាងវៃបានរៀនថ្នាក់ទី2ក្មួយយឿងវ៉ាងតិនអាយុ5ឆ្នាំនិងក្មួយយឿងធីងុកលៀងអាយុ4ឆ្នាំបំរុងចូលរៀនមត្តេយ្យ
ក្រោយពេលក្មួយយើងវងវីឈប់វិស្មកាលក៏ជាពេលប្តីប្រពន្ធគាត់បារម្ភបំផុតមកពីដល់បវេសនកាលឆ្នាំសិក្សាខាងមុខក្មួយយើងវងទិនក៏ត្រូវចូលរៀនមតីដើម្បីប្រដាប់ចំណេះដឹងសម្រាប់ឆ្នាំក្រោយចូលរៀនថ្នាក់ទី1គ្មានលុយគ្មានសាលារៀនឆ្លងទៅរៀនខាងនាយព្រែកជាប្រការមិនអាចបានទេក្តីបារម្ភមិនដឹងប្រាប់ជាមួយអ្នកណាឃើញចៅលេងកំសាន្តគាត់ស្រងេះស្រងោចណាស់ពេលដឹងក្រុមម៉ូតូហកបងសៃហ្គងវិនិយោគទុនកសាងសាលាមតីជូនឲ្យភូមិសាស្ត្រគាត់ពិតជារំភើបក្នុងចិត្តខ្លាំងណាស់វាទៅនោះពិបាកឆ្លងពេកឆ្លងខ្វែកឯងពិបាកណាស់ហើយយើងមិនគោរពបច្ច័យយោជូនចៅតោទេបងប្អូនហានឹងរត់គេជួយបានសាលានៅក្បែរអញ្ចឹងឡាបានអញ្ចឹងអរគុណណាស់អរគុណមែនប៉ុន្មានខែនេះបងហ្វាមជឿងយ៉ាងត្រូវក្រោពីប្រលំដើម្បីរៀបចំបំរុងឲ្យកូនគឺហ្វាមជឿងយុយឆ្នាំនេះអាយុ5ឆ្នាំទៅរៀនសាលាមត័យខាងនាយព្រែកទំលាប់ជាមួយបរិស្ថានសាលាមត័យដើម្បីថ្ងៃបវេសនកាលឆ្នាំសិក្សាថ្មីប្អូនយុយមិននៅផ្លែកក្នុងចិត្តជាមួយអ្នកគ្រូនិងមិត្តភ័ក្តិតាមបងយ៉ាងបើចង់គូនតនម៉ោងរៀនត្រូវក្រោកពីប្រលំដើម្បីចំណាយពេលចាំទុកចំឡងឆ្លងព្រែកព្រោះពេលព្រឹកនិងពេលរសៀលជាពេលចំណុចភ្ញៀវឆ្លងកោះកោះណាស់តែបើថ្ងៃភ្លៀងវិញការនាំកូនតរៀនវេទនាណាស់ទុំបានចៅការមិនធំវឹងកាត់ទៅជើងមកយោឲ្យបាកងដែរឡាបានសម្ប្រសិទ្ធជនសង្ឃសាលាមតិយដ្ឋានបងប្អូននៅទីនេះរីករាយណាស់ប្រកូនបងប្អូនឆ្លងព្រែកទៅរៀនវេទនាណាស់ជាពិសេសគឺស្ទះទូកចំឡងទឹកជោទឹកនេកឆ្លងព្រែកប្រឡាយភ្លៀងខ្យល់មានគ្រោះថ្នាក់ណាស់ឲ្យកូនចៅណាស់បានសង្ឃសាលានៅទីនេះយើងខ្ញុំរីករាយណាស់បានតរៀនថ្នាក់មត័យមានខ្លឹមសារសំខាន់ណាស់ចំពោះការអភិវឌ្ឍរបស់កុមារក្នុងវ័យនេះបរិស្ថានមត័យនឹងបង្កើតច្រើនឱកាសឲ្យកុមារស្វែងយល់រកឃើញនៅប្រការដែលថ្មីហើយចម្លែកតែកតែងក្នុងជីវភាពកុមារបានជ្រើសការងារផ្ទាល់ខ្លួនឬតាមក្រុមដោយសកម្មឆ្លងតាមរយៈនោះចំណេះដឹងនិងលទ្ធកម្មរបស់កុមារបានបង្កើតឡើងជាលំដាប់កុមារបានឆ្លងកាត់ចូលរួមរកសកម្មភាពលេងកំសាន្តជាមួយមិត្តភ័ក្តិឆ្លងតាមរយៈនោះជួយឲ្យកុមារមានជំនឿលើខ្លួនរវេះរវៃជាងប៉ុន្តែមកពីថវិការបស់ភូមិសាស្ត្រនៅទុកលំបាកច្រើនទើបមិនអាចកសាងបានសាលាមត្យដ្ឋានឆ្លងតាមរយៈនោះទាំងគ្រូទាំងសិស្សសុទ្ធតែជួបទុកលំបាកពេលប្អូនចូលរៀនថ្នាក់ទី1ហើយវាថាជាជើងគាត់តាមមូយីដងវីហ្វើមហើយដឹកគេហើយម៉ូតូម៉ូតូទៅតែជាជើងជើងសេយើងថែមភីវិសិនដែលជិបដែលជិបកែមនៅក្នុងវិកពេលកន្លងហើយសាលារៀនគាត់ធ្វើសនតិការជាមួយគណៈបាគណៈកម្មាធិការប្រជាជនសង្កាត់ហើយបានក្រុមម៉ូតូហកបងសេងងឧបត្ថម្ភកសាងបន្ថែមបន្ទប់អនាម័យដើម្បីបងប្អូនបើអនាម័យបានជ្រះស្អាតតាមទីកំណត់ទន្ទឹមនោះនៅសង់មួយបន្ទប់សម្រាប់ឲ្យបងប្អូនចូលរៀនថ្នាក់ទី1ឆ្លងកាត់ថ្នាក់មត័យ
តំបន់នេះជាតំបន់ជនជាតិតើបងប្អូនតូនថ្នាក់ទី1មិនឆ្លងកាត់មតីជួបទុក្ខលំបាកច្រើនណាស់សង្ឃឹមថាពេលសាលាសង់សម្រាប់បើកឲ្យប្រើប្រាស់និងប្រដាប់នៅចំណេះដឹងឲ្យបងប្អូនចូលរៀនថ្នាក់ទី1ជំនួសមុខសាលារៀនសូមអរគុណក្រុមម៉ូតូហកបងសេកងបានបង្កលក្ខណៈឲ្យបងប្អូនទៅកាន់សាលារៀនសាលាមតិយដ្ឋាននៅអនុសង្កាត់ទី4សង្កាត់ហោផុងបានកសាងសម្រាប់និងបើកឲ្យប្រើប្រាស់ពិតជារួមចំណែកយ៉ាងច្រើនជួយឲ្យប្អូនក្នុងវ័យរៀនមតិបានទៅសាលារៀនត្រឹមត្រូវប្អូនប្អូននឹងបានប្រដាប់ចំណេះដឹងដំបូងដើម្បីឈានចូលដំណើរស្វែងរកចំណេះដឹងដើម្បីក្លាយជាមនុស្សមានប្រយោជន៍ជួនឲ្យសង្គមក្នុងពេលអនាគតប្រិយមិត្តទាំងឡាយជាទីមេត្រីពេលសាលាមតិយដ្ឋាននៅអនុសង្កាត់លេខ4សង្កាត់រហងបានកសាងសម្រេចប្រជាជនខ្មែររាប់សិបគ្រួសារក្នុងអនុសង្កាត់នេះនឹងមិនបាច់ដប់កូនដប់ចៅទៅកាន់សាលារៀនដោយឆ្លងទូកចម្លងទៀតឡើយទស្សនវិជ្ជាទាំងឡាយជាទីមេត្រីកម្មវិធីទូរទស្សន៍ផ្សាយជាភាសាខ្មែរនៅស្ថានីយ៍វិទ្យុទូរទស្សន៍ខេត្តបាក់លាវសាខាលើរលកធារកាសនៃស្ថានីយ៍ទូរទស្សន៍វៀតណាម VTV5 មកដល់ពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នកកំភ្លេចរងចាំទស្សនាកម្មវិធីផ្សាយជាភាសាខ្មែរលើកក្រោយទៀតសូមអរគុណសូមជម្រាបលា